ដែលហេតុអីបានជាមនុស្សអាយុខ្លីតែអាយុខ្លីហើយតាមការព្យាករណ៍របស់ព្រះអង្គហើយយើងមើលទៅពិតប្រាកដចឹងមែនណាខៃតាមពុទ្ធសាសនាកន្លងទៅពុទ្ធសាសនាកន្លងទៅ100ឆ្នាំសត្វលោកនឹងត្រូវថយអាយុ1ឆ្នាំមានន័យថាឧទាហរណ៍ថាសម័យនេះមនុស្សកើតមកជាមធ្យមភាគ75ឆ្នាំ100ឆ្នាំក្រោយទៀតមនុស្សកើតមកតែ74ឆ្នាំទេល្មមងាប់ហ៎100ឆ្នាំក្រោយទៀតមនុស្សកើតមកតែ73អញ្ចឹងណាហ្នឹងខ្លីទៅខ្លីទៅអញ្ចឹងទៅណាអញ្ចឹងតាំងពីព្រះអង្គបរិនិព្វានទៅ100ឆ្នាំ25ដងហើយមែនទេ100ឆ្នាំ25ដងអញ្ចឹងវាត្រូវអស់25ដែរហ្នឹងអញ្ចឹងសម័យព្រះអង្គមនុស្សអាយុ100សម័យបច្ចុប្បន្នជាមធ្យមភាគ75យល់ទេអញ្ចឹងចុះរបៀបអញ្ចឹងចុះរហូតដល់អស់ពុទ្ធសាសនាគ្រប់5000ឆ្នាំមនុស្សនៅសល់អាយុ50ឆ្នាំណា2500ទៀតហ្នឹង2500ឆ្នាំទៀតមនុស្សជាមធ្យមភាគនៅសល់50ឆ្នាំណាក្រោយពីអស់ពុទ្ធសាសនាទៅជិត10000ឆ្នាំទៀតបានដល់ពេលកាប់សម្លាប់គ្នាដែលហៅថាសត្វថន្តរាយនោះណាចុះ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំអូមិនមែនទេមិនមែនជិត10000ទេជិត5000ឆ្នាំទៀតជិត5000ឆ្នាំទៀតបន្ទាប់ពីអស់ពុទ្ធសាសនាណា100ឆ្នាំចុះ1ឆ្នាំរហូតដល់មនុស្សនៅសល់អាយុ10ឆ្នាំអីហ្នឹងស្លាប់ហើយពេលហ្នឹងកើតសត្វថន្តរាយកើតការកាប់សម្លាប់គ្នារង្គាលគ្នាចិត្តកាន់តែក្តៅណាភ័យគ្រោះធម្មជាតិកាន់តែច្រើនទេរាល់ថ្ងៃណារជួយផែនដីហើយយើងគិតមើលតាមពិតបាក់ផែនដីសិតតែមានមូលហេតុបូមពីក្នុងទឹកខ្លាំងពេកពីក្នុងដីខ្លាំងពេកប្រហោងផែនដីបាក់ឬមិនបាក់ណាបាក់ម្ដងម្ដងស្លាប់ច្រើនណាថ្ងៃណានោះនៅប្រទេស IT ហ៎ណា IT ហ្នឹងអស់ជាង200,000នាក់អញ្ចឹងទៅវាស្រួលមែនទេប៉ុន្តែងាប់ក៏ស្រួលដែរណាតាមសម័យដែលវិទ្យាសាស្ត្ររីកចម្រើនណាដូចនៅអង្គរវត្តខ្មែរយើងហ្នឹងមានខាងផែនដីហ្នឹងគេព្យាករមើលនឹងស្រុតដោយសារប្រើអណ្ដូងស្នប់ច្រើនចិត្តហ្នឹងណាគេតែកាលណាប្រើទឹកខាងក្រោមច្រើនអ្វីដែលមានទម្ងន់វាត្រូវស្រុតណាអញ្ចឹងពិភពលោករីកចម្រើនឬក៏វាត្រូវវិនាសទៅវិញក៏ដោយសារមនុស្សយើងដែរណាហើយប្រើប្រាស់របស់ម្ហូបអាហារផ្សេងផ្សេងហ្នឹងសិតតែប្រើថ្នាំគីមីណាច្រើនវាមិនសូវមានសុទ្ធដោយធម្មជាតិម្ល៉េះហើយធ្វើឲ្យសុខភាពហ្នឹងចុះទន់អន់ខ្សោយអញ្ចឹងទៅនេះនិយាយតាមអ្វីដែលយើងមើលឃើញប៉ុន្តែបើតាមធម៌អត់បាននិយាយទៅដល់របស់ទាំងអស់ហ្នឹងទេតាមធម៌និយាយត្រឹមតែថាកិលេសរបស់សត្វលោកកិលេសសត្វលោកនឹងចឹងចង់សុខចង់ស្រួលពេកទៅវាស្រួលតែពេលមួយផ្លេតទៅហើយវាបង្កបញ្ហាណាតែហៅដូចនឹងដូចនិយាយមកអញ្ចឹងត្រូវការតិចទៅប្រើម៉ាស៊ីនតិចច្រើនទៅវានាំឲ្យកើនកម្ដៅណាខាងក្រៅខាងក្នុងផ្ទះតិចចុះខាងក្រៅផ្ទះកើនក្ដៅទេម៉ាស៊ីនតិចធ្វើឲ្យកើនកម្ដៅទេណាកើនកម្ដៅហើយចុះឡើងចេញទៅពីក្នុងផ្ទះមកស្រូបខាងក្រៅវិញដដែលណាប៉ុន្តែធ្វើម៉េចបើវាសង្គមវាត្រូវទៅអញ្ចឹងទាំងអស់គ្នាបើយើងមិនប្រើវាអត់តន់គេទៅហិតទៅពីគេមិនកើតណោះនឹងដល់ប្រើទាំងអស់គ្នាមកងាប់ទាំងអស់គ្នាកុំព្រួយពេកណាណានេះគ្រាន់តែបញ្ជាក់តែគ្រាន់តែបញ្ជាក់អញ្ចឹងប៉ុន្តែពធមិនបាននិយាយដល់រឿងទាំងអស់នឹងនេះពីព្រោះពេលដែលព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់មនុស្សសម័យនោះវិទ្យាសាស្ត្រអីមិនតាន់រីកចម្រើនទេនៅជាលក្ខណៈធម្មជាតិធម្មតាប៉ុន្តែគ្រាន់តែព្រះអង្គនិយាយមួយម៉ាត់ត្រង់ថាកិលេសទាំងកិលេសចំណងចង់បានសុខបានស្រួលរបស់មនុស្សលោកនឹងកាន់តែខ្លាំងទៅការប្រហារគ្នាកាន់តែសាហាវទៅនឹងព្រះអង្គមានសម្ដែងអញ្ចឹងហើយយើងពិនិត្យមើលអញ្ចឹងមែនអាវុធពីដើមបើថាច្បាំងគ្នាភាកច្រើនងាប់ទៅកងតបទេចុះបាញ់ព្រួញបាញ់ស្នាលំពេងដាវ ភាគច្រើនងាប់តែកងទ័ពទេដែលអាចឈ្នះគ្នាទៅវិញទៅមកឥឡូវនេះមីស៊ីលកាំជ្រួចទម្លាក់យន្តហោះងាប់ទៅកងទ័ពឬក៏ប្រជាជនងាប់ដែរណាងាប់ដែរងាប់កូនងាទៀតហ្នឹងមិនមែនងាប់តែមនុស្សធំអីទេណាស្លាប់ម្ដងម្ដងណាដូច្នេះតទៅនឹងគឺថាអាយុខ្លីដោយសារកិលេសរបស់សត្វលោករហូតដល់ចង់គ្រប់គ្រងពិភពលោកម្នាក់ឯងចង់ធ្វើអាណានិគមលើគេលើឯងណានាំឲ្យមានការប្រយុទ្ធការច្បាំងគ្នានឹងកាន់តែសាហាវទៅនឹងទ្រង់ទ្រាយយើងមើលឃើញប៉ុន្តែសរុបរួមគឺមកពីកិលេសដែលកិលេសនេះជាធម្មជាតិមួយដែលកើតឡើងព្រោះអវិជ្ជាណាដែលមានជំរឿមិនមែនអវិជ្ជាត្រឹមតែមិនចេះអក្សរមិនមែនមិនចេះកុំព្យូទ័រហៅថាអវិជ្ជាក្នុងពាក្យដែលព្រះអង្គនិយាយទេគឺថាអវិជ្ជានឹងវាបិទបាំងសត្វលោកមិនឲ្យឃើញសច្ចធម៌ណាមិនឲ្យឃើញអនិច្ចំទុក្ខំអនត្តាមិនឃើញថាជីវិតនឹងត្រូវរលត់រលាយទៅដោយមិនមានស្អីជាប់ទៅជាមួយនឹងអវិជ្ជាណាយើងតាំងចិត្តឧបោសថយើងតាំងចិត្តជាភាសាខ្មែរអញ្ចឹងតែម្ដងក៏បានមិនចាំបាច់ជាភាសាបាលីទេអាត្មាអញនឹងរក្សាសិក្ខាបទ8ដែលមានទំនងដូចជាឧបោសថរាល់ថ្ងៃអញ្ចឹងទៅថាអញ្ចឹងទៅណាហ្នឹងហើយពីព្រោះវាអត់មានក្នុងវិន័យអារហូតហ្នឹងណាវាអត់មានក្នុងបែបបទប៉ុន្តែកាលណាយើងរក្សារហូតទៅក៏ជាការរក្សាដើម្បីឲ្យឧបោសថយើងហ្នឹងកាន់តែមានកម្លាំងណាពីព្រោះសិលហ្នឹងវានៅលើចិត្តណានៅលើចេតនាចេតនាហੰភិក្ខវេសីលੰវទាមិមនាវិខទាំងឡាយតថាគតហៅចេតនានឹងជាតួសិលវាមិនសំខាន់ណាស់ទៅលើការពោលវាចាទេសិលនោះណាបើទានអីវាអាស្រ័យទៅលើកាយនិងវាចាណាដូចថាយើងឲ្យហុចឲ្យទៅអានឹងបានយើងឲ្យទៅជាទានឬក៏យើងប្រាប់ថាយករបស់នេះទៅបើយើងហុចមិនដល់ប៉ុន្តែបើចំពោះសិលវិញអាចតាំងចិត្តទៅទេបានណាឧទាហរណ៍ដូចជាសត្វណាសត្វដេរិឆានខ្លះដូចជាព្រះអង្គកើតជាសត្វតម្រៃអីព្រះអង្គរក្សាឧបោសថដែរប៉ុន្តែតម្រៃមានចេះសូត្របាណាតិបាតាទេអត់ទេគឺការតាំងចិត្តទេណាបើទោះជាយើងសូត្រក៏ដោយតែចិត្តអត់ទៅក៏សិលអត់ឡើងដែរណាប៉ុន្តែបើកាលណាយើងបានសូត្រផងព្រមទាំងចិត្តទៅផងអានឹងវានាំឲ្យចិត្តយើងនឹងកាន់តែឌូតទៅរកសិលនឹងទៅណាជាការអានេះដូចយើងទន្ទិញធัวអញ្ចឹងណាទន្ទិញធัวអ្នកខ្លះគេអត់ទាំងថាលឺទេតែគេគិតមើលឲ្យគិតមើលឲ្យគិតក៏ចាំដែរមែនទេហើយអ្នកខ្លះទន្ទិញឲ្យទៅលឺទៅប៉ុនភ្នែកឲ្យដាលទៅនេះទៅនោះហ្នឹងហើយប៉ោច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 អត់ចាំមកពីចិត្តអត់មូលហ្នឹងរឿងសិលដូចគ្នាអញ្ចឹងដែរណាតែបើបានមាត់ទន្ទិញផងចិត្តនឹង concentrate ផងទៅបដោតទៅលើអាពាក្យដែលពោលនឹងផងទៅវាឆាប់ចាំណាសិលដូចគ្នាតែបើមិនចេញវាចាក៏ដោយចុះប៉ុន្តែចិត្តនឹងតាំងថានឹងរក្សាសិលនឹងសិលនឹងកើតពេលហ្នឹងយល់ទេណាជាតិដតីជនជាតិដតីដែលគេកាន់សាសនាផ្សេងផ្សេងពីពុទ្ធសាសនារបស់យើងអញ្ចឹងតែគេធ្វើទានដែរតែគេមិនបានគិតថាធ្វើហ្នឹងគឺថាធ្វើដើម្បីឲ្យកើតសង្វេគចិត្តដើម្បីលះបង់កិលេសអីដូចអ្នកកាន់ពុទ្ធសាសនាយើងហ្នឹងគេធ្វើគិតថាដើម្បីជួយគ្នាអញ្ចឹងដើម្បីជួយគ្នាហើយដូចពួកពុទ្ធបរិស័ទយើងក៏មានដែរពេលការហៅគ្នាដើម្បីយកចំណងដៃហើយពេលជប់លៀងពេលធ្វើបុណ្យកំណត់កូនអញ្ចឹងតើទានប្រភេទហ្នឹងចាត់ចូលជាទានបែបណាដែរទាននៅក្នុងដូចអង់គ្លេសហៅ donation ហ្នឹងណាអំណោយគ្រោះថ្នាក់ធម្មជាតិអីអីហ្នឹងក៏ជាបុណ្យកុសលដែលពិតប្រាកដដែរគ្រាន់ថាគាត់មិនបានឮដំណឹងនៃពុទ្ធពធប្រសង្ឃអីមែនប៉ុន្តែមនុស្សហ្នឹងមានពូជសទ្ធាណាការបរិច្ចាគតែអ្នកនឹងនៅតែបានបុណ្យកុសលអាចទៅកាន់ស្ថានសួគ៌អាចទៅកើតនៅក្នុងតកូលស្ដុកស្ដំឧទាហរណ៍ដូចជាសម័យខ្លះអត់មានពុទ្ធទេប៉ុន្តែមានអ្នកឲ្យទានឃើញទេអ្នកឲ្យទានប្រវត្តិឲ្យទានហើយគាត់នៅតែកើតជាអ្នកមានអញ្ចឹងនៅតែកើតនៅក្នុងតកូលខ្ពង់ខ្ពស់អញ្ចឹង ហើយដូចជាគាត់ដែលមិនបានឲ្យដើម្បីថាលះកំណាញ់លះអីយ៉ាងម៉េចមិនដឹងប៉ុន្តែចិត្តគាត់អាណិតនឹងជួនកាលមកពីគាត់អត់បានដឹងថាពុទ្ធសាសនានឹងយ៉ាងម៉េចណារឿងហ្នឹងអញ្ចឹងទេដូចពុទ្ធសាសនាមិនមែនចេះតែមានជានិច្ចកាលទេប៉ុន្តែអ្នកធ្វើបុណ្យនៅតែមានអញ្ចឹងណាដោយពុទ្ធកសាងឲ្យបានជាពុទ្ធហ្នឹងគឺកសាងតាំងពីមិនតាន់មានធម៌ហ្នឹងមកណាជួនកាលកើតនៅក្នុងតកូលដែលជាមិច្ឆាទិដ្ឋិប៉ុន្តែព្រះអង្គឲ្យទានចេះជួយសង្គ្រោះឬក៏អាចចេញទៅបួសដោយមិនតាន់មានពុទ្ធសាសនាណានឹងនៅក្នុងលក្ខណៈគោរពព្រំគោរពអីចឹងមែនប៉ុន្តែអាចិត្តបរិច្ចាគហ្នឹងវានៅតែជាបុណ្យអញ្ចឹងណាមានសត្វហ្នឹងមកជាអារម្មណ៍ហ្នឹងតែបុណ្យដែរចឹងគ្រាន់ថាបុណ្យហ្នឹងវាចេញពីសង្សារវដ្តនេះវាមិនរួចវាត្រូវទៅសោយសុខក្នុងសុគតិវាត្រូវទៅសោយសុខក្នុងទេវតាវាត្រូវទៅសោយសុខជាមនុស្សអ្នកមានចឹងទៅតែថាឲ្យវាបានឧបនិស្ស័យឆាប់ចេញរួចពីទុក្ខឲ្យដល់នៅពេលហ្នឹងវាមិនងាយបានតែប៉ុណ្្នឹងឯងអញ្ចឹងណានឹងអ្នកដែលគេឲ្យទានធំធំដែលមិនគិតពីរឿងបុណ្យបាបអីនោះណាក៏នាំឲ្យបានសម្បត្តិសុខសួគ៌ដែរតែថាវាគ្រាន់តែឆ្ងាយពីព្រះនិព្វានប៉ុណ្្នឹងឯងណាហើយចំពោះការដែលហៅគ្នាការអីអីហ្នឹងអាហ្នឹងបើយើងសង្គ្រោះគ្នាជាការជួយគ្នាក៏វាបានបុណ្យទៅតាមនឹងបើគ្រាន់ថាបុណ្យហ្នឹងវាមិនខ្លាំងណាបុណ្យវាគ្រាន់តែជាការយកដៃគ្នាសាមគ្គីគ្នាអីចឹងទៅជាសុជីវធម៌ណាពួកទៅចងគេណាកាលណាគិតថាកាលគេមកស៊ីការអញគេចង100បើឯងដាក់ដល់100វិញដាក់ដល់50គេនិយាយដើមអញ្ចឹងវាទៅនឹងវាមិនសូវដោយសទ្ធាទេអានេះវាជាការសងគ្នាណាប៉ុន្តែយ៉ាងណាក៏ជាមនុស្សចេះគិតដែរណានឹងណាប៉ុន្តែគាត់ថាបុណ្យនឹងវាមិនសម្បូរណាណាបុណ្យនឹងខ្លាចគេថាណាវាមិនកើតពីសទ្ធាពិតប្រាកដប៉ុន្តែក៏នៅតែជាបុណ្យចឹងព្រោះជាចិត្តអើពើណាបើយើងមិនគិតសោះអានឹងក៏យើងពិបាកធ្វើមនុស្សល្អដែរតែក្នុងសង្គមក្នុងគុំរស់នៅវាត្រូវមានវប្បធម៌វាត្រូវមានប្រពៃណីដែលដឹកនាំធ្វើឲ្យមនុស្សល្អបានតែថាវាមិនមែនជាវិធីចិញ្ចាក់ទុកទេអានឹងនោះណាវាគ្រាន់តែជាវិធីចងមិត្តណាហើយកាលណាមានមិត្តក្រោយមកបើអាចយើងយល់ធម៌អាអីមិត្តនោះគេយល់ធម៌អាអីក្រោយពីការទៅគឺយើងទៅវត្តទៅអីចឹងទៅអ្នកខ្លះស្គាល់គ្នាអង្ការកូននឹងឯងណាវាមិនមែនថារឿងហ្នឹងវាអត់ប្រយោជន៍សោះទេដូចជានាងកុលតិតាអញ្ចឹងអាចទៅដឹកនាំប្តីទៅការប្តីនោះមិច្ឆាទិដ្ឋិហើយដល់ប្រពន្ធជាសមាទិដ្ឋិដល់ទៅការហើយដោយសារប្រពន្ធនឹងធ្វើឲ្យប្តីនឹងជ្រះថ្លានៅពេលក្រោយរឿងអ្វីអ្វីវាភ្ជាប់ទៅជាឧបនិស្ស័យវាមិនអាចបខំមកជំហានឲ្យដល់ត្រូវតែម្ដងទេនឹងអញ្ចឹងប៉ុណ្្នឹងចុះទាំងសូមអនុមោទនាណាគុំចាស់ថាអ្នកដែលធ្វើទានហើយហ្នឹងអ្នកមួយហ្នឹងគឺថាធ្វើដោយចេតនាចិត្តគិតថាធ្វើដើម្បីឲ្យអស់ឲ្យអស់មិនដឹងថាអស់អីទេគឺថាឲ្យអស់ការស្មុគស្មាញឲ្យអស់ភាពចង្អៀតចង្អល់ដោយអត់មានចង់បានឈ្មោះចង់បានអ្វីទេប៉ុន្តែអ្នកមួយទៀតធ្វើគឺថាដើម្បីឲ្យបានឈ្មោះគឺថាសុំឲ្យបានកត់ឈ្មោះឲ្យបានសរសេរឈ្មោះចាទុកដូច្នោះតើអ្នកទាំងពីរអ្នកនឹងណាដែលបានអានិសង្សជាងណាទេណាសូមណាមួយធ្វើទានចង់បានឈ្មោះមួយទៀតមិនចង់បានឈ្មោះអីទេណាអានឹងវាទល់តែមើលខាងក្នុងណាខាងក្នុងមនុស្សខ្លះនិយាយថាអើយកុំបញ្ជោខ្ញុំឈប់ចូលឈប់អីហើយប៉ុន្តែតាមពិតថាអញ្ចឹងយកលយទៅតែក៏មានដែរណាសំខាន់គឺក្នុងចិត្តយើងដឹងជាងការអ្នកខ្លះចង់បានឈ្មោះដែរអ្នកដែលចង់បានឈ្មោះនឹងមិនប្រកាសថាអន់ទាំងអស់ទេអ្នកខ្លះចង់បានឈ្មោះគាត់ចង់ចេះទេចង់ថាឧទាហរណ៍ចូលរបងឬក៏ចូលកុដអីចឹងទៅគាត់នឹងវាឧស្សាហ៍ភ្លេចកាលណាបានដាក់ឈ្មោះចឹងទៅគាត់ដើរចូលទៅឃើញទៅគាត់ជ្រះថ្លាម្ដងទៀតណាគាត់ដាក់ដើម្បីអញ្ចឹងទេមិនមែនដើម្បីបង្អួតអីទេហ្នឹងណាតែបើមានចិត្តមួយថាដាក់ទៅឲ្យគេឃើញអញទៅវាលយអាហ្នឹងវាអន់តិចដែរព្រោះយើងដូរឈ្មោះយកលយប៉ុន្តែបើដូចអាត្មាថាហ្នឹងជួនកាលគាត់ខ្លួនឯងនោះវាមិនចង់ជាប់ជាមួយឈ្មោះអីទេតែគិតដល់កូនចៅចំនួនក្រោយ កាលណាកសាងទៅដាក់ឈ្មោះទៅចៅអញវាឃើញអញ្ចឹងទៅថាអូដូនអញហ្នឹងមកកសាងវត្តហ្នឹងដើម្បីថែរក្សាវត្តហ្នឹងតទៅទៀតធ្វើបុណ្យបន្តពីគាត់ទៀតបើគាត់គិតវែងឆ្ងាយចេះអាដាក់ឈ្មោះហ្នឹងក៏ល្អដែរយល់ទេអញ្ចឹងហ្នឹងហើយតែណាហើយហើយការមិនយកឈ្មោះហ្នឹងវាអាចល្អផងមិនល្អផងណាអ្នកខ្លះមិនប្រាថ្នាអីទេចេះតែឲ្យទៅប៉ុន្តែក៏អត់មានជឿកម្មផលអីដែរក៏មានដែរណាគ្រាន់តែថាចេះជួយសង្គ្រោះចេះអីអីចឹងទៅប៉ុន្តែមិនបានជឿថាបុណ្យហ្នឹងវាមានក៏មានដែរណាអញ្ចឹងសំខាន់សរុបមកគឺនៅលើយើងខ្លួនឯងថាតើចិត្តយើងហ្នឹងធ្វើហ្នឹងវាមានសភាពជ្រះថ្លាយ៉ាងណាណាបើកាលណាយើងអ្នកខ្លះមិនចង់បានឈ្មោះមែនប៉ុន្តែឃើញទោសទៅដល់សេចក្តីកំណាញ់ណាធ្វើនឹងដើម្បីលះការជាប់ជំពាក់អាហ្នឹងក៏ល្អឃើញទេល្អខ្លាំងចឹងទៅហើយយ៉ាងទៀតឲ្យដែរប៉ុន្តែឲ្យដើម្បីបង្រៀនអ្នកដទៃអាហ្នឹងក៏ល្អទៀតណាអញ្ចឹងនៅក្នុងមនុស្សអ្នកឲ្យនឹងយ៉ាងណាពិតប្រកបថាអ្នកណាល្អជាងនឹងវាអត់អាចថាបានទេណាមិនអាចថាបានថាអ្នកណាល្អជាងទេវាអាស្រ័យទៅលើអ្នកដាក់នឹងតើដាក់ដើម្បីអីតែសំបីតែព្រះអង្គសម្ដែងធម៌នឹងក៏ព្រះអង្គត្រូវឲ្យគេដឹងថាធម៌នឹងព្រះអង្គអ្នកសម្ដែងអញ្ចឹងបើយើងស្ដាប់ទៅថាហាក់បីដូចជាព្រះអង្គចង់បានឈ្មោះប៉ុន្តែអត់ទេការដែលព្រះអង្គឲ្យដឹងបញ្ជាក់ថាធម៌នឹងតថាគតសម្ដែងនឹងគឺដើម្បីឲ្យគេទុកចិត្តថាធម៌នឹងពិតអញ្ចឹងណាដូចជាអ្នកដែលគេសិក្សាបានខ្ពង់ខ្ពស់ទៅគេចង់ឲ្យច្បាប់មួយដ៏ល្អហ្នឹងពេលគេសរសេរគេដាក់ថាសរសេរដោយបណ្ឌិតនេះបណ្ឌិតនោះអាហ្នឹងជាងការដាក់ហ្នឹងក្នុងគោលបំណងថាឲ្យគេទុកចិត្តណាបើមិនដាក់អញ្ចឹងទេគេគិតថាមិនដឹងថានរណាអ្នកសរសេរគេអត់ទុកចិត្តណាអញ្ចឹងអាលក្ខណៈដាក់ឈ្មោះនិងមិនដាក់ឈ្មោះនេះអានឹងយើងវិនិច្ឆ័យថាណាល្អជាងមិនបានទេវិនិច្ឆ័យពីក្រៅគឺអាស្រ័យទៅលើអ្នកធ្វើនឹងតែបើលក្ខណៈអញ្ចេះបើថាគេមិនបានប្រកាសឈ្មោះខឹងអានឹងអន់ណាស់ហ្នឹងណាអញ្ចឹងណាណាគឺអាស្រ័យទៅលើយើងម្នាក់ម្នាក់ជាអ្នកស្វែងយល់ដោយខ្លួនឯងតែណាតែបើនិយាយពីចាគានុសតិវិញទានដែលចូលទៅដល់ចាគានុសតិឲ្យហើយនៅពេលដែលយើងរលឹកការឲ្យហ្នឹងរលឹកថាធ្លាប់ឲ្យទាននេះទាននោះពិចារណាទៅក៏ឃើញដល់សេចក្តីបរិសុទ្ធនៃទានថាអាត្មាអញបានឲ្យទាននេះគឺដើម្បីសេចក្តីបរិសុទ្ធនៃចិត្តដើម្បីអនុគ្រោះអ្នកដទៃពិតពិតមិនដើម្បីដូរយកឈ្មោះមិនដើម្បីដូរយកកិត្តិយសមិនដើម្បីការតបស្នងអ្វីទាំងអស់ឃើញទៅដល់សេចក្តីបរិសុទ្ធនៃការឲ្យទានខ្លួនឯងអញ្ចឹងធ្វើឲ្យចិត្តខ្លួនឯងនឹងស្ងប់រហូតទៅដល់ឧបចារសមាធិបានណាប៉ុន្តែបើសិនជាពិចារណាទៅឲ្យទាននឹងឃើញហ៎កុំទៅគាត់សរសើរអញកុំអីអញធ្វើនឹងកាលហ្នឹងឯងដល់តែអញ្ចឹងទៅវាចិត្តហ្នឹងវាអត់ទៅជ្រះថ្លាក្នុងទានទេវាទៅជាប់ជំពាក់ក្នុងឈ្មោះដល់តែអញ្ចឹងទៅឧបចារសមាធិកើតឡើងអត់បានព្រោះវាមានលោភៈយល់ទេអញ្ចឹងណាសំបីតែថាទានដែលយើងការធ្វើការនោះគេទៀមទាយកឈ្មោះយើងយកទៅដាក់ឬក៏យើងដាក់ឈ្មោះមែនដាក់ឈ្មោះហ្នឹងគឺគ្រាន់តែដើម្បីឲ្យកូនចៅមើលតែប៉ុណ្ណោះទេតែថាខ្លួនអញផ្ទាល់ហ្នឹងមិនមែនចង់យកឈ្មោះទៅណាទេនៅតែជ្រះថ្លាអញ្ចឹងណាអញ្ចឹងវាមានបានពីរន័យផងមួយយ៉ាងធ្វើខ្លួនឯងផងមួយយ៉ាងទៀតធ្វើឲ្យចំនួនក្រោយជ្រះថ្លាដោយសារឈ្មោះរបស់យើងទេណាសូមអនុមោទនាឧបោសថវាមានច្រើនយ៉ាងណាមានបកតិឧបោសថមានបដិជាកិរិយាឧបោសថនិងបដិហារិយឧបោសថណាចំពោះឧបោសថដែលខុសថ្ងៃឥឡូវនិយាយញោមតាម្ចាស់ទាំងសួរថាខុសពីការដែលព្រះអង្គកំណត់ណាថាតើឧបោសថនឹងយ៉ាងម៉េចក៏មានអានិសង្សប្រហាក់ប្រហែលគ្នាដែរគ្រាន់តែថាគេមិនហៅឧបោសថទេអាហ្នឹងឧទាហរណ៍ដូចជាបដិហារិយៈប៉ុន្តែយើងហៅឲ្យស្ដាប់គ្នាបានក៏ហៅទៅមិនជាថាអីទេដូចជាញាតិញោមរក្សាសិល10ឬក៏សិល8ជានិច្ចកាលអីចឹងទៅយើងនាំគ្នាហៅថានឹងបដិហាតាមពិតមិនហៅចឹងទេណាប៉ុន្តែយើងរក្សាទៅយើងអាចប្រើពាក្យថារក្សាសិក្ខាបទ8ចឹងទៅ បដិហាគឺក្នុងវិន័យហ្នឹងកំណត់តែក្នុងរដូវភ្លៀងចុងរដូវភ្លៀងកន្លះខែឬក៏មួយខែឬក៏មួយវស្សា3ខែហ្នឹងកំណត់កាលនៃរដូវវស្សាហ្នឹងហើយមូលហេតុអីបានជាព្រះអង្គកំណត់ពេលហ្នឹងជារៀងរាល់ថ្ងៃថាមកអំពីវស្សានរដូវហ្នឹងនឹងយើងស្ទូងហើយអ្នកស្រែអ្នកស្រុកអីដែលរស់ស៊ីស្រែចម្ការហ្នឹងគឺពេលហ្នឹងគឺត្រូវស្ទូងហើយអស់ត្រូវទំនេរកុហកហ្នឹងទំនេរច្រើនបានព្រះអង្គបញ្ញត្តិវិន័យហ្នឹងឲ្យរក្សាបដិហារិយៈហ្នឹងហៅថាបដិហារិយៈឧបោសថណាហើយក្រៅពីហ្នឹងក៏យើងតាមថ្ងៃតាមអីជាបកតិឧបោសថជាបដិជាករៈអញ្ចឹងទៅតែក្រៅពីក្នុងវស្សាហ្នឹងហើយយើងរក្សារាល់ថ្ងៃហៅថាបដិហារិយៈដែរអាហ្នឹងមិនត្រឹមត្រូវទេតែប៉ុន្តែអានិសង្សមិនខុសគ្នាទេណាអានិសង្សហ្នឹងក៏ប្រហាក់ប្រហែលគ្នាអញ្ចឹងដែរប៉ុន្តែមិនអាចហៅថាជាឧបោសថទេណាព្រោះឧបោសថជាវិន័យដែលព្រះអង្គសម្ដែងឡើងដែលយើងអាចថាអានិសង្សវាមិនខុសគ្នាមកអំពីទិសដៅរបស់វាហ្នឹងគឺដើម្បីសម្អាតផ្លូវចិត្តឧទាហរណ៍ថាយើងរក្សាមិនពិសាអាហារភោជនពេលរសៀលពេលល្ងាចខុសកាលហ្នឹងទិសដៅរបស់វាហ្នឹងគឺដើម្បីកំណត់ដឹងនៅសេចក្តីទុក្ខព្រោះអាហារយើងជាធម្មតាយើងឃើញថាការដែលបានអាហារបរិភោគនឹងឯងយើងសប្បាយប៉ុន្តែការដែលរក្សាមិនបរិភោគមួយពេលមួយគ្រាខុសកាលអីចឹងទៅដើម្បីឲ្យយើងចេះសង្វេគចំពោះអាហារថាព្រោះតែអាហារហ្នឹងដែលនាំឲ្យយើងមានសេចក្តីទុក្ខច្រើនអាហារេបរអាហារស្អីបរិយត្តិវេសនានោះគឺថាការស្វែងរកនៅអាហារហ្នឹងក៏ជាទុក្ខលំបាកណាកុំឲ្យយើងភ្លើតភ្លើនទៅក្នុងការបរិភោគដឹងតែឃ្លាននេះដឹងតែដាក់ទៅឆ្ងាញ់រហូតចឹងទៅដោយមិនឃើញទុក្ខទោសនៃការបរិភោគហ្នឹងវាជានាំហេតុឲ្យយើងរហូតដល់ទៅមានការធ្វើបាបអកុសលដោយសារតែអាហារហ្នឹងឬថាម្យ៉ាងទៀតដើម្បីលះកាត់នៅរសៈតណ្ហាគឺតណ្ហាដែលជាប់ជំពាក់នៅក្នុងរសណាចេះរៀនលះបង់ចេះរៀនវាតែអញ្ចឹងថ្ងៃសិលក៏យើងវាអញ្ចឹងថ្ងៃអត់សិលវាអញ្ចឹងទៅក៏បានដូចគ្នាណាគោលដៅរបស់វានឹងអញ្ចឹងតែណាអានេះឧទាហរណ៍ដូចជាយើងជំរះស្មៅធម្មតាក្នុងសាលារៀនគឺមានថ្ងៃពលកម្មឧទាហរណ៍ណាថ្ងៃពលកម្មអញ្ចឹងគេរៀនមួយសប្តាហ៍ប្រហែលថ្ងៃបើស្រុកខ្មែរយើងចំណាំថាថ្ងៃពហុគេធ្វើពលកម្មបោសសម្អាតទីធ្លាអីចឹងទៅសួរថាចុះបើគេបោសខុសពីថ្ងៃហ្នឹងបានដែរឬទេថាបានដូចគ្នាបើគ្រាន់ថាគេមិនហៅថាថ្ងៃពលកម្មទេអាហ្នឹងឆ្លៀតពេលគេហៅថាឆ្លៀតពេលយល់ទេហ្នឹងហើយដូចតែគ្នាអញ្ចឹងដែរតែណាមិនជាខុសគ្នាទេប៉ុន្តែគេមិនហៅថា holiday ទេអាហ្នឹងណាឬក៏មិនហៅថាថ្ងៃសម្រាប់ធ្វើពលកម្មទេណាហ្នឹងហើយហើយឆ្ងល់មិនទៀតហើយជប់ឆ្ងល់ហ្នឹងណាការទៅគឺយើងទៅវត្តទៅអីយើងទៅអ្នកខ្លះស្គាល់គ្នាអង្ការកូនហ្នឹងឯងណាវាមិនមែនថារឿងហ្នឹងវាអត់ប្រយោជន៍សោះទេដូចជានាងកុលតិតាអញ្ចឹងអាចទៅដឹកនាំប្តីទៅការប្តីនោះមិច្ឆាទិដ្ឋិហើយដល់ប្រពន្ធជាសមាទិដ្ឋិដល់ទៅការហើយដោយសារប្រពន្ធនឹងធ្វើឲ្យប្តីនឹងជ្រះថ្លានៅពេលក្រោយរឿងអ្វីអ្វីវាភ្ជាប់ទៅជាឧបនិស្ស័យវាមិនអាចបខំមួយជំហានឲ្យដល់ត្រូវតែម្ដងទេនឹងអញ្ចឹងប៉ុណ្្នឹងចុះទាំងសូមអនុមោទនាណាគុំចាស់ថាអ្នកដែលធ្វើទានហើយហ្នឹងអ្នកមួយហ្នឹងគឺថាធ្វើដោយចេតនាចិត្តគិតថាធ្វើដើម្បីឲ្យអស់ឲ្យអស់មិនដឹងថាអស់អីទេគឺថាឲ្យអស់ការស្មុគស្មាញឲ្យអស់ភាពចង្អៀតចង្អល់ដោយអត់មានចង់បានឈ្មោះចង់បានអ្វីទេប៉ុន្តែអ្នកមួយទៀតធ្វើគឺថាដើម្បីឲ្យបានឈ្មោះគឺថាសុំឲ្យបានកត់ឈ្មោះឲ្យបានសរសេរឈ្មោះចាទុកដូច្នោះតើអ្នកទាំងពីរអ្នកនឹងណាដែលបានអានិសង្សជាងណាទៀតណាណាមួយធ្វើទានចង់បានឈ្មោះមួយទៀតមិនចង់បានឈ្មោះអីទេណាអានឹងវាទល់តែមើលខាងក្នុងណាខាងក្នុង អឺមនុស្សខ្លះនិយាយថាអើយកុំបញ្ជោខ្ញុំខ្ញុំឈប់ចូលឈប់អីហើយប៉ុន្តែតាមពិតថាអញ្ចឹងយកយកលយទៅតែក៏មានដែរណាអឺសំខាន់គឺក្នុងចិត្តយើងដឹងជាងការអ្នកខ្លះចង់បានឈ្មោះដែរអ្នកដែលចង់បានឈ្មោះនឹងមិនប្រកាសថាអន់ទាំងអស់ទេអ្នកខ្លះចង់បានឈ្មោះគាត់គាត់ចង់ចេះទេចង់ថាឧទាហរណ៍ចូលរបងឬក៏ចូលកុដអីចឹងទៅគាត់នឹងវាឧស្សាហ៍ភ្លេចកាលណាបានដាក់ឈ្មោះចឹងទៅគាត់ដើរចូលទៅឃើញទៅគាត់ជ្រះថ្លាម្ដងទៀតណាគាត់ដាក់នឹងដាក់ដើម្បីអញ្ចឹងទេមិនមែនដើម្បីបង្អួតអីទេហ្នឹងណាតែបើមានចិត្តមួយថាដាក់ទៅឲ្យគេឃើញអញទៅវាលយអាហ្នឹងវាអន់តិចដែរព្រោះយើងយើងដូរឈ្មោះយកលយប៉ុន្តែបើដូចអាត្មាថាហ្នឹងជួនកាលគាត់ខ្លួនឯងនឹងវាមិនចង់ជាប់ជាមួយឈ្មោះអីទេតែគិតដល់កូនចៅចំនួនក្រោយកាលណាកសាងទៅដាក់ឈ្មោះទៅចៅអញវាឃើញអញ្ចឹងទៅថាអូដូនអញហ្នឹងមកកសាងវត្តហ្នឹងដើម្បីថែរក្សាវត្តហ្នឹងតទៅទៀតធ្វើបុណ្យបន្តពីគាត់ទៀតបើគាត់គិតវែងឆ្ងាយចេះអាដាក់ឈ្មោះហ្នឹងក៏ល្អដែរយល់ទេអញ្ចឹងហ្នឹងហើយតែណាហើយហើយការមិនយកឈ្មោះហ្នឹងវាអាចល្អផងមិនល្អផងណាអ្នកខ្លះមិនប្រាថ្នាអីទេចេះតែឲ្យឲ្យទៅប៉ុន្តែក៏អត់មានជឿកម្មផលអីដែរក៏មានដែរណាគ្រាន់តែថាចេះជួយសង្គ្រោះចេះអីអីចឹងទៅប៉ុន្តែមិនបានជឿថាបុណ្យហ្នឹងវាមានក៏មានដែរណាអញ្ចឹងសំខាន់សរុបមកគឺនៅលើយើងខ្លួនឯងថាតើចិត្តយើងហ្នឹងធ្វើហ្នឹងវាមានសភាពជ្រះថ្លាយ៉ាងណាណាបើកាលណាយើងអ្នកខ្លះមិនចង់បានឈ្មោះមែនប៉ុន្តែឃើញទោសទៅដល់សេចក្តីកំណាញ់ណាធ្វើនឹងដើម្បីលះការជាប់ជំពាក់អាហ្នឹងក៏ល្អឃើញទេល្អខ្លាំងចឹងទៅហើយយ៉ាងទៀតឲ្យដែរប៉ុន្តែឲ្យដើម្បីបង្រៀនអ្នកដទៃអាហ្នឹងក៏ល្អទៀតណាអញ្ចឹងនៅក្នុងមនុស្សអ្នកឲ្យនឹងយ៉ាងណាពិតប្រកបថាអ្នកណាល្អជាងនឹងវាអត់អាចថាបានទេណាមិនអាចថាបានថាអ្នកណាល្អជាងទេវាអាស្រ័យទៅលើអ្នកដាក់នឹងតើដាក់ដើម្បីអីតែសំបីតែព្រះអង្គសម្ដែងធម៌នឹងក៏ព្រះអង្គត្រូវឲ្យគេដឹងថាធម៌នឹងព្រះអង្គអ្នកសម្ដែងអញ្ចឹងបើយើងស្ដាប់ទៅថាហាក់បីដូចជាព្រះអង្គចង់បានឈ្មោះប៉ុន្តែអត់ទេការដែលព្រះអង្គឲ្យដឹងបញ្ជាក់ថាធម៌នឹងតថាគតសម្ដែងនឹងគឺដើម្បីឲ្យគេទុកចិត្តថាធម៌នឹងពិតអញ្ចឹងណាដូចជាអ្នកដែលគេសិក្សាបានខ្ពង់ខ្ពស់ទៅគេចង់ឲ្យច្បាប់មួយដ៏ល្អហ្នឹងពេលគេសរសេរគេដាក់ថាសរសេរដោយបណ្ឌិតនេះបណ្ឌិតនោះអាហ្នឹងជាការដាក់ហ្នឹងក្នុងគោលបំណងថាឲ្យគេទុកចិត្តណាបើមិនដាក់អញ្ចឹងទេគេគិតថាមិនដឹងថានរណាអ្នកសរសេរគេអត់ទុកចិត្តណាអញ្ចឹងអាលក្ខណៈដាក់ឈ្មោះនិងមិនដាក់ឈ្មោះនេះអានឹងយើងវិនិច្ឆ័យថាណាល្អជាងមិនបានទេវិនិច្ឆ័យពីក្រៅគឺអាស្រ័យទៅលើអ្នកធ្វើនឹងតែបើលក្ខណៈអញ្ចឹងបើថាគេមិនបានប្រកាសឈ្មោះខឹងអានឹងអន់ណាស់ហ្នឹងណាអញ្ចឹងណាណាគឺអាស្រ័យទៅលើយើងម្នាក់ម្នាក់ជាអ្នកស្វែងយល់ដោយខ្លួនឯងតែណាតែបើនិយាយពីចាគានុសតិវិញទានដែលចូលទៅដល់ចាគានុសតិឲ្យហើយនៅពេលដែលយើងរលឹកការឲ្យហ្នឹងរលឹកថាធ្លាប់ឲ្យទាននេះទាននោះពិចារណាទៅក៏ឃើញដល់សេចក្តីបរិសុទ្ធនៃទានថាអាត្មាអញបានឲ្យទាននេះគឺដើម្បីសេចក្តីបរិសុទ្ធនៃចិត្តដើម្បីអនុគ្រោះអ្នកដទៃពិតពិតមិនដើម្បីដូរយកឈ្មោះមិនដើម្បីដូរយកកិត្តិយសមិនដើម្បីការតបស្នងអ្វីទាំងអស់ឃើញទៅដល់សេចក្តីបរិសុទ្ធនៃការឲ្យទានខ្លួនឯងអញ្ចឹងធ្វើឲ្យចិត្តខ្លួនឯងនឹងស្ងប់រហូតទៅដល់ឧបចារសមាធិបានណាប៉ុន្តែបើសិនជាពិចារណាទៅឲ្យទានហ្នឹងឃើញហ៎កុំទៅគាត់សរសើរអញកុំអីអញធ្វើហ្នឹងកាលហ្នឹងឯងដល់តែអញ្ចឹងទៅវាចិត្តហ្នឹងវាអត់ទៅជ្រះថ្លាក្នុងទានទេវាទៅជាប់ជំពាក់ក្នុងឈ្មោះដល់តែអញ្ចឹងទៅឧបចារសមាធិកើតឡើងអត់បានព្រោះវាមានលោភៈយល់ទេអញ្ចឹងណាសំបីតែថាទានដែលយើងការធ្វើការនោះគេទៀមទាយកឈ្មោះយើងយកទៅដាក់ឬក៏យើងដាក់ឈ្មោះមែនដាក់ឈ្មោះហ្នឹងគឺគ្រាន់តែដើម្បីឲ្យកូនចៅមើលតែប៉ុណ្ណោះទេតែថាខ្លួនអញផ្ទាល់ហ្នឹងមិនមែនចង់យកឈ្មោះទៅណាទេនៅតែជ្រះថ្លាអញ្ចឹងណាអញ្ចឹងវាមានបានពីរន័យផងមួយយ៉ាងធ្វើខ្លួនឯងផងមួយយ៉ាងទៀតធ្វើឲ្យចំនួនក្រោយជ្រះថ្លាដោយសារឈ្មោះរបស់យើងតែណាសូមអនុមោទនា អឺឧបោសថវាមានច្រើនយ៉ាងណាមានបកតិឧបោសថមានបដិជាកិរិយាឧបោសថនិងបដិហារិយឧបោសថណាអឺចំពោះឧបោសថដែលខុសថ្ងៃឥឡូវនិយាយញោមតាម្ចាស់ទាំងសួរថាខុសពីការដែលព្រះអង្គកំណត់ណាថាតើឧបោសថនឹងយ៉ាងម៉េចក៏មានអានិសង្សប្រហាក់ប្រហែលគ្នាដែរគ្រាន់តែថាគេមិនហៅឧបោសថទេអាហ្នឹងឧទាហរណ៍ដូចជាបដិហារិយៈប៉ុន្តែយើងហៅឲ្យស្ដាប់គ្នាបានក៏ហៅទៅមិនជាថាអីទេដូចជាញាតិញោមរក្សាសិល10ឬក៏សិល8ជានិច្ចកាលអីចឹងទៅយើងនាំគ្នាហៅថាហ្នឹងបដិហាតាមពិតមិនហៅចឹងទេណាប៉ុន្តែយើងរក្សាទៅយើងអាចប្រើពាក្យថារក្សាសិក្ខាបទ8ចឹងទៅបដិហាគឺក្នុងវិន័យហ្នឹងកំណត់តែក្នុងរដូវភ្លៀងចុងរដូវភ្លៀងកន្លះខែឬក៏មួយខែឬក៏មួយវស្សា3ខែនឹងកំណត់កាលនៃរដូវវស្សានឹងហើយមូលហេតុអីបានជាព្រះអង្គកំណត់ពេលហ្នឹងជារៀងរាល់ថ្ងៃថាមកអំពីវស្សានរដូវហ្នឹងនឹងយើងស្ទូងហើយអ្នកស្រែអ្នកស្រុកអីដែលរស់ស៊ីស្រែចម្ការហ្នឹងគឺពេលហ្នឹងគឺត្រូវស្ទូងហើយអស់ត្រូវទំនេរកុហកហ្នឹងទំនេរច្រើនបានព្រះអង្គបញ្ញត្តិវិន័យហ្នឹងឲ្យរក្សាបដិហារិយៈហ្នឹងហៅថាបដិហារិយៈឧបោសថណាហើយក្រៅពីហ្នឹងក៏យើងតាមថ្ងៃតាមអីជាបកតិឧបោសថជាបដិជាកិរិយាអញ្ចឹងទៅតែក្រៅពីក្នុងវស្សាហ្នឹងហើយយើងរក្សារាល់ថ្ងៃហៅថាបដិហារិយៈដែរអាហ្នឹងមិនត្រឹមត្រូវទេតែប៉ុន្តែអានិសង្សមិនខុសគ្នាទេណាអានិសង្សហ្នឹងក៏ប្រហាក់ប្រហែលគ្នាចេញវាចាក៏ដោយចុះប៉ុន្តែចិត្តហ្នឹងតាំងថានឹងរក្សាសិលហ្នឹងសិលហ្នឹងកើតពេលហ្នឹងយល់ទេណាជាតិដតីជនជាតិដតីដែលគេកាន់សាសនាផ្សេងផ្សេងពីពុទ្ធសាសនារបស់យើងអញ្ចឹងតែគេធ្វើទានដែរតែគេមិនបានគិតថាធ្វើហ្នឹងគឺថាធ្វើដើម្បីឲ្យកើតសង្វេគចិត្តដើម្បីលះបង់កិលេសអីដូចអ្នកកាន់ពុទ្ធសាសនាយើងហ្នឹងគេធ្វើគិតថាដើម្បីជួយគ្នាអញ្ចឹងដើម្បីជួយគ្នាហើយដូចពួកពុទ្ធបរិស័ទយើងក៏មានដែរពេលការហៅគ្នាដើម្បីយកចំណងដៃហើយពេលជប់លៀងពេលធ្វើបុណ្យកំណត់កូនអញ្ចឹងតើទានប្រភេទហ្នឹងចាត់ចូលជាទានបែបណាដែរទានអឺនៅក្នុងដូចអង់គ្លេសហៅ donation ហ្នឹងណាអំណោយគ្រោះថ្នាក់ធម្មជាតិអីអីហ្នឹងក៏ជាបុណ្យកុសលដែលពិតប្រាកដដែរគ្រាន់ថាគាត់មិនបានឮដំណឹងនៃពុទ្ធពធប្រសង្ឃអីមែនប៉ុន្តែមនុស្សហ្នឹងមានពូជសទ្ធាណាការបរិច្ចាគតែអ្នកហ្នឹងនៅតែបានបុណ្យកុសលអាចទៅកាន់ស្ថានសួគ៌អាចទៅកើតនៅក្នុងតកូលស្ដុកស្ដំឧទាហរណ៍ដូចជាសម័យខ្លះអត់មានពុទ្ធទេប៉ុន្តែមានអ្នកឲ្យទានឃើញទេអ្នកឲ្យទានប្រវត្តិឲ្យទានហើយគាត់នៅតែកើតជាអ្នកមានអញ្ចឹងនៅតែកើតនៅក្នុងតកូលខ្ពង់ខ្ពស់អញ្ចឹងហើយដូចជាគាត់ដែលមិនបានឲ្យដើម្បីថាលះកំណាញ់លះអីយ៉ាងម៉េចមិនដឹងប៉ុន្តែចិត្តគាត់អាណិតនឹងជួនកាលមកពីគាត់អត់បានដឹងថាពុទ្ធសាសនានឹងយ៉ាងម៉េចណារឿងហ្នឹងអញ្ចឹងទេដូចពុទ្ធសាសនាមិនមែនចេះតែមានជានិច្ចកាលទេប៉ុន្តែអ្នកធ្វើបុណ្យនៅតែមានអញ្ចឹងណាដោយពុទ្ធកសាងឲ្យបានជាពុទ្ធហ្នឹងគឺកសាងតាំងពីមិនតាន់មានធម៌ហ្នឹងមកណាជួនកាលកើតនៅក្នុងតកូលដែលជាមិច្ឆាទិដ្ឋិប៉ុន្តែព្រះអង្គឲ្យទានចេះជួយសង្គ្រោះឬក៏អាចចេញទៅបួសដោយមិនតាន់មានពុទ្ធសាសនាណានឹងនៅក្នុងលក្ខណៈគោរពព្រំគោរពអីចឹងមែនប៉ុន្តែអាចិត្តបរិច្ចាគហ្នឹងវានៅតែជាបុណ្យអញ្ចឹងណាមានសត្វហ្នឹងមកជាអារម្មណ៍ហ្នឹងតែបុណ្យដែរគ្រាន់ថាបុណ្យហ្នឹងវាចេញពីសង្សារវដ្តនេះវាមិនរួចវាត្រូវទៅសោយសុខក្នុងសុគតិវាត្រូវទៅសោយសុខក្នុងទេវតាវាត្រូវទៅសោយសុខជាមនុស្សអ្នកមានអញ្ចឹងទៅតែថាឲ្យវាបានឧបនិស្ស័យឆាប់ចេញរួចពីទុក្ខឲ្យដល់នៅពេលហ្នឹងវាមិនងាយបានតែប៉ុណ្្នឹងឯងអញ្ចឹងណានឹងអ្នកដែលគេឲ្យទានធំធំដែលមិនគិតពីរឿងបុណ្យបាបអីនោះណាក៏នាំឲ្យបានសម្បត្តិសុខសួគ៌ដែរតែថាវាគ្រាន់តែឆ្ងាយពីព្រះនិព្វានប៉ុណ្្នឹងឯងណាហើយចំពោះការដែលហៅគ្នាការអីអីហ្នឹងអាហ្នឹង បើយើងសង្គ្រោះគ្នាជាការជួយគ្នាក៏វាបានបុណ្យទៅតាមនឹងបើគ្រាន់ថាបុណ្យហ្នឹងវាមិនខ្លាំងណាបុណ្យវាគ្រាន់តែជាការយកដៃគ្នាសាមគ្គីគ្នាអីចឹងទៅជាសុជីវធម៌ណាពួកទៅចងគេណាគ្រាន់តែគិតថាកាលគេមកស៊ីការអញគេចង100បើឯងដាក់ដល់100វិញដាក់ដល់50គេនិយាយដើមអញ្ចឹងវាទៅនឹងវាមិនសូវដោយសទ្ធាទេអានេះវាជាការសងគ្នាណាប៉ុន្តែយ៉ាងណាក៏ជាមនុស្សចេះគិតដែរណានឹងណាប៉ុន្តែគាត់ថាបុណ្យនឹងវាមិនសម្បូរណាណាបុណ្យនឹងខ្លាចគេថាណាវាមិនកើតពីសទ្ធាពិតប្រាកដប៉ុន្តែក៏នៅតែជាបុណ្យចឹងព្រោះជាចិត្តអើពើណាបើយើងមិនគិតសោះអានឹងក៏យើងពិបាកធ្វើមនុស្សល្អដែរតែក្នុងសង្គមក្នុងគុំរស់នៅវាត្រូវមានវប្បធម៌វាត្រូវមានប្រពៃណីដែលដឹកនាំធ្វើឲ្យមនុស្សល្អបានតែថាវាមិនមែនជាវិធីចិញ្ចាក់ទុកទេអានឹងនោះណាវាគ្រាន់តែជាវិធីចងមិត្តណាហើយកាលណាមានមិត្តក្រោយមកបើអាចយើងយល់ធម៌អាអីមិត្តនោះគេយល់ធម៌អាអីក្រោយពីពេកណាណានេះគ្រាន់តែបញ្ជាក់តែគ្រាន់តែបញ្ជាក់ចឹងប៉ុន្តែពធមិនបាននិយាយដល់រឿងទាំងអស់នឹងនេះពីព្រោះពេលដែលព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់មនុស្សសម័យនោះវិទ្យាសាស្ត្រអីអីមិនតាន់រីកចម្រើនទេនៅជាលក្ខណៈធម្មជាតិធម្មតាប៉ុន្តែគ្រាន់តែព្រះអង្គនិយាយមួយម៉ាត់ត្រង់ថាកិលេសទាំងកិលេសចំណងចង់បានសុខបានស្រួលរបស់មនុស្សលោកនឹងកាន់តែខ្លាំងទៅការប្រហារគ្នាកាន់តែសាហាវទៅនឹងព្រះអង្គមានសម្ដែងអញ្ចឹងហើយយើងពិនិត្យមើលអញ្ចឹងមែនអាវុធពីដើមបើថាច្បាំងគ្នាភាកច្រើនងាប់ទៅកងតបទេចុះបាញ់ព្រួញបាញ់ស្នាលំពេងដាវភាកច្រើនងាប់ទៅកងតបទេដែលអាចឈ្នះគ្នាទៅវិញទៅមកឥឡូវនេះមីស៊ីលកំជ្រួចទម្លាក់យន្តហោះងាប់ទៅកងតបឬក៏ប្រជាជនងាប់ដែរណាងាប់ដែរងាប់កូនងាទៀតហ្នឹងមិនមែនងាប់ទៅមនុស្សធំអីទេណាស្លាប់ម្ដងម្ដងណាដូច្នេះតទៅនឹងគឺថាអាយុខ្លីដោយសារកិលេសរបស់សត្វលោករហូតដល់ចង់គ្រប់គ្រងពិភពលោកម្នាក់ឯងចង់ធ្វើអាណានិគមលើគេលើឯងណានាំឲ្យមានការប្រយុទ្ធការច្បាំងគ្នានឹងកាន់តែសាហាវទៅនឹងទ្រង់ទ្រាយយើងមើលឃើញប៉ុន្តែសរុបរួមគឺមកពីកិលេសដែលកិលេសនេះជាធម្មជាតិមួយដែលកើតឡើងព្រោះអវិជ្ជាណាដែលមានជំរឿមិនមែនអវិជ្ជាត្រឹមតែមិនចេះអក្សរមិនមែនមិនចេះកុំព្យូទ័រហៅថាអវិជ្ជាក្នុងពាក្យដែលព្រះអង្គនិយាយទេគឺថាអវិជ្ជានឹងវាបិទបាំងសត្វលោកមិនឲ្យឃើញសច្ចធម៌ណាមិនឲ្យឃើញអនិច្ចំទុក្ខំអនត្តាមិនឃើញថាជីវិតនឹងត្រូវរលត់រលាយទៅដោយមិនមានស្អីជាប់ទៅជាមួយនឹងអវិជ្ជាណាយើងតាំងចិត្តឧបោសថយើងតាំងចិត្តជាភាសាខ្មែរអញ្ចឹងតែម្ដងក៏បានមិនចាំបាច់ជាភាសាបាលីទេអាត្មាអញនឹងរក្សាសិក្ខាបទ8ដែលមានទំនងដូចជាឧបោសថរាល់ថ្ងៃអញ្ចឹងទៅថាអញ្ចឹងទៅណាហ្នឹងហើយពីព្រោះវាអត់មានក្នុងវិន័យអារហូតហ្នឹងណាវាអត់មានក្នុងបែបបទប៉ុន្តែកាលណាយើងរក្សារហូតទៅក៏ជាការរក្សាដើម្បីឲ្យឧបោសថយើងហ្នឹងកាន់តែមានកម្លាំងណាពីព្រោះសិលហ្នឹងវានៅលើចិត្តណានៅលើចេតនាចេតនាហੰភិក្ខវេសីលੰវទាមិមនាវិខទាំងឡាយតថាគតហៅចេតនានឹងជាតួសិលវាមិនសំខាន់ណាស់ទៅលើការពោលវាចាទេសិលនោះណាបើទានអីវាអាស្រ័យទៅលើកាយនិងវាចាណាដូចថាយើងឲ្យហុចឲ្យទៅអានឹងបានយើងឲ្យទៅជាទានឬក៏យើងប្រាប់ថាយករបស់នេះទៅបើយើងហុចមិនដល់ប៉ុន្តែបើចំពោះសិលវិញអាចតាំងចិត្តទៅទេបានណាឧទាហរណ៍ដូចជាសត្វណាសត្វដេរិឆានខ្លះដូចជាព្រះអង្គកើតជាសត្វតម្រៃអីព្រះអង្គរក្សាឧបោសថដែរប៉ុន្តែតម្រៃមានចេះសូត្របាណាតិបាតាទេអត់ទេគឺការតាំងចិត្តទេណាបើទោះជាយើងសូត្រក៏ដោយតែចិត្តអត់ទៅក៏សិលអត់ឡើងដែរណាប៉ុន្តែបើកាលណាយើងបានសូត្រផងព្រមទាំងចិត្តទៅផងអានឹងវានាំឲ្យចិត្តយើងនឹងកាន់តែឌូតទៅរកសិលនឹងទេណាជាការអានេះដូចយើងទន្ទិញធัวអញ្ចឹង ណាទន្ទិញធោអ្នកខ្លះគេអត់ទាំងថាលឺទេតែគេគិតមើលឲ្យគិតមើលឲ្យគិតក៏ចាំដែរមែនទេហើយអ្នកខ្លះទន្ទិញឲ្យទៅលឺទៅប៉ុនភ្នែកឲ្យដាលទៅនេះទៅនោះហ្នឹងហើយបោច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 អត់ចាំមកពីចិត្តអត់មូលហ្នឹងរឿងសិលដូចគ្នាអញ្ចឹងដែរណាតែបើបានមាត់ទន្ទិញផងចិត្តនឹង concentrate ផងទៅបដោតទៅលើអាពាក្យដែលពោលនឹងផងទៅវាឆាប់ចាំណាសិលដូចគ្នាតែបើមិនដែលហេតុអីបានជាមនុស្សអាយុខ្លីដែរអាយុខ្លីហើយតាមការព្យាករណ៍របស់ព្រះអង្គហើយយើងមើលទៅពិតប្រាកដចឹងមែនណាខៃតាមពុទ្ធសាសនាកន្លងទៅពុទ្ធសាសនាកន្លងទៅ100ឆ្នាំសត្វលោកនឹងត្រូវថយអាយុ1ឆ្នាំមានន័យថាឧទាហរណ៍ថាសម័យនេះមនុស្សកើតមកជាមធ្យមភាគ75ឆ្នាំ100ឆ្នាំក្រោយទៀតមនុស្សកើតមកតែ74ឆ្នាំទេល្មមងាប់ហ៎100ឆ្នាំក្រោយទៀតមនុស្សកើតមកតែ73អញ្ចឹងណាហ្នឹងខ្លីទៅខ្លីទៅអញ្ចឹងទៅណាអញ្ចឹងតាំងពីព្រះអង្គបរិនិព្វានទៅ100ឆ្នាំ25ដងហើយមែនទេ100ឆ្នាំ25ដងអញ្ចឹងវាត្រូវអស់25ដែរហ្នឹងអញ្ចឹងសម័យព្រះអង្គមនុស្សអាយុ100សម័យបច្ចុប្បន្នជាមធ្យមភាគ75យល់ទេអញ្ចឹងចុះរបៀបអញ្ចឹងចុះរហូតដល់អស់ពុទ្ធសាសនាគ្រប់5000ឆ្នាំមនុស្សនៅសល់អាយុ50ឆ្នាំណា2500ទៀតហ្នឹង2500ឆ្នាំទៀតមនុស្សជាមធ្យមភាគនៅសល់50ឆ្នាំណាក្រោយពីអស់ពុទ្ធសាសនាទៅជិត10000ឆ្នាំទៀតបានដល់ពេលកាប់សម្លាប់គ្នាដែលហៅថាសត្វថន្តរាយនោះណាចុះ100ឆ្នាំចុះ1ឆ្នាំ100ឆ្នាំអូមិនមែនទេមិនមែនជិត10000ទេជិត5000ឆ្នាំទៀតជិត5000ឆ្នាំទៀតបន្ទាប់ពីអស់ពុទ្ធសាសនាណា100ឆ្នាំចុះ1ឆ្នាំរហូតដល់មនុស្សនៅសល់អាយុ10ឆ្នាំអីហ្នឹងស្លាប់ហើយពេលហ្នឹងកើតសត្វថន្តរាយកើតការកាប់សម្លាប់គ្នារង្គាលគ្នាចិត្តកាន់តែក្តៅណាភ័យគ្រោះធម្មជាតិកាន់តែច្រើនទេរាល់ថ្ងៃណារជួយផែនដីហើយយើងគិតមើលតាមពិតបាក់ផែនដីសុទ្ធតែមានមូលហេតុបូមពីក្នុងទឹកខ្លាំងពេកពីក្នុងដីខ្លាំងពេកប្រហោងផែនដីបាក់ឬមិនបាក់ណាបាក់ម្ដងម្ដងស្លាប់ច្រើនណាថ្ងៃណានោះនៅប្រទេស IT ហ៎ណា IT ហ្នឹងអស់ជាង200,000នាក់អញ្ចឹងទៅវាស្រួលមែនទេប៉ុន្តែងាប់ក៏ស្រួលដែរណាតាមសម័យដែលវិទ្យាសាស្ត្ររីកចម្រើនណាដូចនៅអង្គរវត្តខ្មែរយើងហ្នឹងមានខាងផែនដីហ្នឹងគេព្យាករណ៍មើលនឹងស្រុតដោយសារប្រើអណ្ដូងស្នប់ច្រើនចិត្តហ្នឹងណាគេតែកាលណាប្រើទឹកខាងក្រោមច្រើនអ្វីដែលមានទម្ងន់វាត្រូវស្រុតណាអញ្ចឹងពិភពលោករីកចម្រើនឬក៏វាត្រូវវិនាសទៅវិញក៏ដោយសារមនុស្សយើងដែរណាហើយប្រើប្រាស់របស់ម្ហូបអាហារផ្សេងផ្សេងហ្នឹងសុទ្ធតែប្រើថ្នាំគីមីណាច្រើនវាមិនសូវមានសុទ្ធដោយធម្មជាតិម្ល៉េះហើយធ្វើឲ្យសុខភាពហ្នឹងចុះទន់អន់ខ្សោយអញ្ចឹងទៅនេះនិយាយតាមអ្វីដែលយើងមើលឃើញប៉ុន្តែបើតាមធម៌អត់បាននិយាយទៅដល់របស់ទាំងអស់ហ្នឹងទេតាមធម៌និយាយត្រឹមតែថាកិលេសរបស់សត្វលោកកិលេសសត្វលោកនឹងអញ្ចឹងចង់សុខចង់ស្រួលពេកទៅវាស្រួលតែពេលមួយផ្លេតមួយផ្លេតទៅហើយវាបង្កបញ្ហាណាតែហៅដូចនឹងដូចនិយាយមកអញ្ចឹងត្រូវការតិចទៅប្រើម៉ាស៊ីនតិចច្រើនទៅវានាំឲ្យកើនកម្ដៅណាខាងក្រៅខាងក្នុងផ្ទះតិចចុះខាងក្រៅផ្ទះកើនក្ដៅទេម៉ាស៊ីនតិចធ្វើឲ្យកើនកម្ដៅទេណាកើនកម្ដៅហើយចុះឡើងចេញទៅពីក្នុងផ្ទះមកស្រូបខាងក្រៅវិញដដែលណាប៉ុន្តែធ្វើម៉េចបើវាសង្គមវាត្រូវទៅអញ្ចឹងទាំងអស់គ្នាបើយើងមិនប្រើវាអត់តន់គេទៅហិតទៅពីគេមិនកើតណោះនឹងដល់ប្រើទាំងអស់គ្នាមកងាប់ទាំងអស់គ្នាកុំព្រួយ